លោកគ្រូសោមចំណាប់កាលពីជាង10ឆ្នាំមុនបាទល្បីរន្ទឺពេញស្រុកខ្មែរបាទឆ្លងដល់ក្រៅស្រុកទៀតមិនធម្មតាទេសមត្ថភាពលោកគ្រូសោមចំណាប់ថ្ងៃនេះដែរខ្ញុំសង្ខេបវីដេអូខ្លីមួយចែកជូនបងប្អូនបាទការប្រកួតរវាងគួនមុំជាមួយនឹងលោកគ្រូសោមចំណាប់3ស្មើនេះមិនធម្មតាទេបាទខ្ញុំនៅតែសរសើរលោកគ្រូសោមចំណាប់ដែលមានអាយុបាទរៀងជ្រេបន្តិចហើយក៏ប៉ុន្តែសមត្ថភាពនៅមិនធម្មតានៅតែលេងបានបាទខ្ញុំពិតជាកោតសរសើរមែនទែនខ្ញុំកើតមិនទាន់ទេបងប្អូនខ្ញុំលន់ធ្លាប់តែឮតាមប៉ារបស់ខ្ញុំលោកគ្រូផ្សេងផ្សេងដែលគាត់ធ្លាប់ប្រាប់ថាលោកគ្រូសោមចំណាប់នេះកាលពីមុនបាទបាំង3មិនដល់គាត់ទេបាទបាំងកាន់តែធំគាត់លោតកាន់តែខ្ពស់បាទតិចនិចបច្ចេកទេសជាពិសេសគឺប្រអប់ដៃផងដែរហើយលោកគ្រូសោមចំណាប់ក៏ជាអតីតកីឡាករជម្រើសជាតិកម្ពុជាបាល់ទះក្នុងសាលនិងបាល់ទះឆ្នេរខ្សាច់ផងដែរអញ្ចឹងហើយលោកគ្រូបាទសមត្ថភាពមិនធម្មតាទេនេះជាការប្រកួត3ស្មើរវាងសួនច័ន្ទរោគួនមុំនិងបង្រុនបាទជួបជាមួយលោកគ្រូសោមចំណាប់លក្ខនិងធីរិតបាទដែលធ្វើឡើងរៀងយូរបន្តិចហើយបើខ្ញុំទើបតែកកកកាយរកឃើញអញ្ចឹងបើបងប្អូនពេញចិត្តកុំភ្លេចជួយ like និង share ម្នាក់មួយផងសម្រាប់វីដេអូនេះអរគុណបងប្អូនអញ្ចឹងទស្សនាវីដេអូទាំងអស់គ្នាណាបងប្អូនបាទអរគុណច្រើន ចូលត្រាក់គុណមុំបាសេទៅគួនទុំបៃឆ្វេងដាច់បងប្អូនពីថាអត់លេមកហើយពីគួនមុំមកហើយត្រាក់លេលោកគ្រូបាទហើយអូឡាយថៃតូចបងប្អូនយើងណាចូលចំណុះកដុំឆែកបាត់បលេបាទដូបាទនេះក៏ចង់ឈ្នះតែលឿនអត់ឈ្នះចូលចំណុះរឹតហើយលើកឲ្យទៅលោកគ្រូស្អាតអូយ ឡាចបងប្អូនលោកគ្រូបាទបងវិញហ្មងគឺយ៉ាងទៀតហើយឥឡូវយើងជាមួយយើងបន្តសិននេះគ្រូទៅឲ្យចូលកញ្ញាំគួនហ្មងហាសេឲ្យទៅគួនលើសុទ្ធបងប្អូនប្រិមត្តយើងតណាពីគួនមុំមុំមកហើយធាក់នេះទស្សនាការគួនជាបន្តទៀតពីទៅហើយពីលោកគ្រូចំណាប់ចងប្លុកដល់យកបានវិញប៉ាសេឲ្យទៅគួនមុំពីលើបាំងឯនោះបាទពីលើបាំង1ម៉ែត្រនោះ បាទគួនអ៊ីគឺគាត់នៅរឿងសាមកុកមកឲ្យចូលត្រង់ក្នុងឆាត់មកវិញអាសេលោកគ្រូបាត់សងត្រង់ចូលទំនក់មកពីរុនរៃកូនបងប្អូនយើងជួយសៀវេទៅហើយចូលទំនក់មកពីរុនបាសេឲ្យទៅគួនមកបាំងជីលើកវេពីគួនមុំមកឲ្យចូលត្រង់ទៅអាយ៉ាអត់ទៅខ្ពស់អូអត់ឈ្នះទេ បាទដល់រត់3ដល់4គ្រូ3គួន4 3 4ហ៎ បាទបាទ ហើយ4ស្មើ4ស្មើគ្រូកំណាប់ចូលទៅ អូអែម ប៉ាសេឲ្យទៅគួនមកពុំពុំអាយ៉ាអត់ទៅលោកគ្រូអាផ្ទាំងតលិចអូនណាស់បងប្អូនយើងបន្ទូឥឡូវនេះ5ចូល4 បានល្អបានល្អយកតែមែនទេអត់ ទៅហើយរះលេបាទលោកបានខាងគុំ វាក្រោមវាលោកសមត្ថភាពគាត់ បាទយើងមើលបន្តទៀត គាត់មានឈ្នះមានចាញ់ ហេ បងហើយពួនមកចេញក្រៅគ្រូណា ទៅទៅហើយលោកគ្រូចូលប្លុករ៉ាស្វ័យបានវិញរៀនលើកឲ្យទៅដារ៉ូអូអាយ៉ាស្វ័យបានលាក់ខែបានវិញអូលោកគ្រូបាញ់លឿនពេក វាល្អមែនតែ គាត់អត់ចិត្តទេបងប្អូនយើងលេង ទួនបងមក លេងសមត្ថភាពគាត់លេងចែកទេបងប្អូនឲ្យទៅធឿនរឹកវាយទូប៉ាំងហើយចេញខាងក្រៅដល់បានខាងលោកគ្រូចំណាប់ជួបឡាយបងប្អូនប្រិមត្តអាជាបន្តទៀតណាបាទចាំបងប្អូនជួយជួបមកម្នាក់មួយមកពីលើបាំងហើយបាទលោកបានខាងគួនមកខាងគួនក្រៅលើការបាទចាំបងប្អូនបន្តទៀតបាទបងប្អូនខាងមានបញ្ហាចាប់ច្រើនណាស់បង ចេញលុយសិន ឥឡូវយើងមើលជាបន្តទៀតនេះមកដល់ណាគួនមកចូលទៅណោះអាសេឲ្យទៅលោកគ្រូបាត់គាត់ចូលបានទៅបានវិញរឹតរឹតលើកឲ្យទៅលោកគ្រូបាត់គ្រាប់ទៀតអូយទៅហើយលោកគ្រូចូលបញ្ញាមករុនអាសេឲ្យទៅគួនអូយហើយគួនមកចូលទៅណោះរឹតអាសេឲ្យទៅធីរិតបាត់គ្រាប់បានមកហើយទៅហើយគឹងចូលទៅណោះ ប៉ាសេឲ្យទៅគួនមុំបាត់ពីលើបង់ បាទអត់ទេបាទសុំដក 6ទល់4សេវីវាយចេញពី គាត់ គួនមុំ ដកជើងចេញបាទថាមើលដកចេញ គួនមុំមកដល់ណាមកឲ្យចូលធ្វើធរិតមកវេបន្តិចលើកឲ្យទៅធរិតរៀងរឹកជួយពឹងដាច់ចកេះបាទអត់មាន គួនបំបន្ទុក4គឺ6ចាប់ មកចូលក្នុងលោកគ្រូប៉ាសេឲ្យទៅលោកគ្រូបងស្រាល លោកគ្រូ រួចទៅហើយចូលក្នុងគួនមុំប៉ាសេឲ្យទៅគួនមុំបាញ់ចូលស្វែងបានវិញលាក់ចាឲ្យទៅលោកគ្រូឈូសពីលើបង់ លេងដើម្បីមិនគឺបាទគួនមកឡើងតែឯង លេងជាបន្តទៀតទៅហើយពីលោកគ្រូចូលក្នុង ចូលច្បាស់ល្អ ហើយណាប៉ាសេឲ្យទៅគួនមុំបាយគួនបានវេបានទេបងប្អូន ទៅតាមកូនហ្នឹងគឺបងជាមិនមិញ មកហើយចូលធ្នក់ប៉ាសេឲ្យទៅគឺរឹតពោះអាយ៉ាស្វែងបានតែបានគួនមកពោះរង បាទតែស្អែកគឺពលាន មកយើងមើលបន្តទៀតវិញមកហើយចូលថ្នាក់រិតប៉ាសេឲ្យទៅលោកគ្រូបាត់អូពីលោកគ្រូចូលថ្នាក់ប៉ាសេឲ្យទៅគួនជួបមុំមុំផ្ដាច់អូ 5លេខគ្រាប់ទេ វិញមកគួនមកអូចូលថ្នាក់រិតបាញ់ឲ្យទៅទៀតទៀតអូយ បាទដាច់ បាយបាំងតែម្ដងមកគុំប្រមិតមកក្រុមនេះ បាទ4ស្មើខាងណា ទៅទៅហើយ គ្រូណាប់ទៅតែ ចូលថ្នាក់ររុនបាសេឲ្យទៅគួនពុំបាយទូបាំងនេះបើចេញមកខាងក្រៅបាទដូរបាទបន្ទុក5ទល់7បាត់ស្លាញ់ តែទេទី4 ឡើងមកហើយ គាត់បានចាស់ស្វីដែររឹតតែគាត់ឡើងវាយប្រចាំនេះលាក់ហើយតិចជិត8ជ្រាប ហើយយើងមកមើលមកប្លណាគេបន្តទៀតគួនមុំគួនមុំមកបាត់ខឹងចូលថ្នាក់បាញ់ដល់ទៅលោកគ្រូអូ បងប្អូនជាងផលិតហើយទៅតាមមានកម្លាំងបានលេខចេញពីគ្រូណាលោកគ្រូ ទៅហើយចូលថ្នាក់ ដល់គួនមុំ ទៅណាអត់គួនបាយទូបាំងបើចេញមកខាងក្រៅនេះគេមកប្លណាពីគួនមុំ លេខ គួនមុំមកហើយបានចេញក្រៅបានដូរបានខាងលើគ្រូ អាបងខ្ញុំក៏ស្អែកតែលើទៅទៅគ្រូហងពូសាស្រីណាមកជំរាបសួរបាទគ្រូសុំ7អរគុណវាបន្ត ជាវិជាបន្តទៀតទៅមួយទំហំចូលថ្នាក់អាសេឲ្យទៅមុំជួនមកវាយពីលើតាសវេដែរសវេនៅទេលាក់មកបងប្រិមិត្តយើងចូលថ្នាក់លោកគ្រូអាយ៉ាអូវេឲ្យទៅលោកគ្រូវាយបាច់ប៉ឹងដល់រោប៉ឹងនៅរងបាទដូរបានខាងលោកគ្រូ ទាំងប្រអប់ទាំងស្កែគាត់នៅល្អបង ហើយលោកគ្រូនៅនៅប្រអប់បងប្អូនណាបញ្ជាប្រអប់ទៅច្បាស់ណាស់រៀនវិជាបន្តទៀតចូលទៅមកទំហំនេះចូលទំនាក់បងរុនអាសេឲ្យទៅបបគួនមុំគួនមុំទៅមកនោះចូលទៅទៅទៅឥឡូវនេះលើកឲ្យទៅលោកគ្រូលោកគ្រូមកស្រាប់តាមវិញអោកោ ដកមិនមិនតែគុណមកដល់មកឆ្លងឡៃដល់ 7 រៀនមកហើយ ទេ មក បាទក្រងនេះបាទ ចេញក្រៅមកសវណ្ណាអត់មកអញគុណមកទៅព្រៃបាត់ហើយបាទ ឥឡូវនេះមិនដូច ដារ៉ូ គាត់ សុទ្ធតែមួយ ឡើង ស្រី ពីមុនណា បាទ គាត់ចង់អាចារ្យមកចង់ នឹកនឹកបងណា បងរុនគាត់ ដារ៉ូគាត់ ចាប់ ស្ញាចាំលេងមកគួតសុភាដល់ឡើងល្បីបាត់ហើយ បាយតាម មក ហើយ ចូលកញ្ញាកញ្ញាដល់ការសិនអូយបាយទូ បា បា ងណែ ងបាំងណែនឹងនងបន្ទុខ្ញុំបានវាជា 2K ជាង បាទយើងគឺ ពលតទៀតបងប្អូនតាមបានសាច់ថ្មី បងប្អូន ហើយយើងធ្វើដើម្បីទុកឡាយជូនបងប្អូនយើងដែលយើងធ្វើព័ត៌មាន ច ចង់ ង់បានមួយ បានណា ណាបាទបាទ ណា អញ្ចឹង ត្រូវការបាទពេកឥឡូវពីច្រើនមានបញ្ហាច្រើនណាបងប្អូនយើងធ្វើច្រើនពេកជាងបងប្អូនអរគ្នា4ស្មើណា បងចង់រៀបឲ្យតែ ចាញ់ហើយបងប្អូនមកផ្សេងចាញ់ហើយ គាត់នៅលើ បាទកន្លងមកជំរឿជាតិយើងដាក់4 4បាទចាញ់ទេតែបាត់ទៀត បងប្អូនហើយ ព្រៃប្រោកដកទល់8 ឡើងតបទៅហើយតប បងទៅលឿនណាស់បងប្អូនមកគ្រាប់នេះ 10ទៅនឹង8 18លេបាយចេញពី4មុំ បាន ហើយប្លន់ណាធុនមកគ្រាប់ទៀតចូលចូលគ្រូទៅបាត់ទៀតវ៉ាវ គ្រូណាបាត់ទៀត Amazing ណាស់គ្រូណា11 11អាកំយកបា លើចេញពីគួនមក ហើយគូនមុំមកទៀតចូលចំណុចពិនិត្យបាសេឲ្យទៅលោកគ្រូ ក្រាបបាយបងប្អូន 7នាក់បាទខាងលើកពេចន្ទថាអ្នកប្របាច់បោតែមក ចេញពី មកហើយជួយទៅញ៉ាំ ញ៉ាំ បាសេឲ្យទៅគូនមុំបាទគូនមុំបងប្អូនគូនអ៊ីបងប្អូនណាវាយវាយដល់ហើយបាទយកពីរៀនមកឲ្យគូនមុំចូលចំណុចមកវិញទៅបាទទៅគ្រូទោះក្រោយអត់ចូលតាបាទសេរ៉ាឲ្យនឹងអឺបាទទៀត ចាប់សេវា 3ហើយបងប្អូន3 គួននំសេវាល្អ ទៅហើយចូលទៅដល់គ្រូ បានលើឡើយលោក គ្រូចូលមកចូលចូលបងនេះជាប់បងបងបានរត់លើលេបាត់ធ្លាក់មកគ្រូ គ្រូណាមលើកគ្រូណាមបញ្ចូល ចូលចូលថ្នាក់បងរុនបាសេអត់ទៅគូគូបង អូយ ព្រះអើយ ជួយវាយដល់វាបាំងបងប្អូនទៅហើយចូលទៅនោះរត់បាំងលើបាទៅលុបចូលទៅដុំឆាត់បាទអូខេតែបើតិចអីអស់មិនបានបានជឿតិចលោកគ្រូ លោកគ្រូចំណាត់អ្នកគ្រូមកលោកអ្នកគ្រូតែបានតែប្រចាំនេះបានចប់សពគ្រប់ហើយដូច្នេះបាទជិះគ្នាបានខាងកលាកូនជំនឿជាតិយើងគួរមុំដល់បងពិរុនហើយនឹងតារ៉ូនៅបន្ទុក15ទល់នឹង8។